ទីបំផុតតារាសម្ដែងអ្នកនាងដូចលីដាបានទម្លាយមុខឪពុករបស់កូនខ្លួនជាសាធារណៈហើយប្រិមត្តជាច្រើនប្រកាសជាដឹងហើយថាតារាសម្ដែងរូបស្រស់ដូចលីដាមានកូនវ័យជាង6ខែហើយតែមិនទាន់មានភាពក្លាហានបង្ហាញមុខឪពុករបស់កូនប្រុសខ្លួនជាសាធារណៈឡើយកាលកន្លងមកតារាសម្ដែងកូនមួយដូចលីដាបានបង្ហាញកាយវិការស្និទ្ធស្នាលជាមួយប្រុសរូបសង្ហាលោកណាខុនដូចជាប្តីអញ្ចឹងខណៈដែលតារាសម្ដែងនឹងចម្រៀងរូបនោះបានចេញចូលផ្ទះលីដាដោយផ្ទះរបស់លោកដែរសកម្មភាពបែបនេះត្រូវបានមនុស្សជាច្រើនបានដាក់ការសង្ស័យថាលោកណាខុនជាប្តីលាក់មុខរបស់លីដាចំពោះបញ្ហានេះលោកណាខុនក៏បានទទួលស្គាល់ថាលោកពិតជាចេញចូលផ្ទះលីដាជាញឹកញាប់ដោយការលិចលឺមែនប៉ុន្តែលោកបានប្រកែកចំពោះដំណឹងដែលលិចលឺថាលោកជាប្តីរបស់លីដាហើយលោកក៏បានបញ្ជាក់ទៀតថាលោកចេញចូលផ្ទះលីដាមិនមែនតែពេលនេះទេគឺកាលពីមុនក៏លោកចេញចូលផ្ទះលីដាដូចនេះដែរដោយសារលោកនិងលីដាជាអ្នករាប់អានគ្នាតាំងពីចូលសិល្បៈមកម្លេះហើយរាប់អានគ្នាជាមិត្តភក្តិមិនមែនក្នុងន័យស្នេហានោះទេចំពោះលីដាវិញនាងមិនចង់និយាយច្រើនពីស្វាមីខ្លួនទេហើយរឹតតែមិនអាចប្រាប់ថាតើបរិះណាជាស្វាមីរបស់នាងដោយនាងគ្រាន់តែបង្ហាប់ថាឪពុករបស់កូនប្រុសនាងជាមន្ត្រីរាជការម្នាក់មិនមែនជាអ្នកសិល្បៈនោះទេដោយឡែកកាលពីពេលថ្មីៗនេះនៅថ្ងៃទី20នេះដូចលីដាបានបណ្ដាគូស្នេហ៍ចូលទៅរួមក្នុងពិធីខួបកំណើតកូនប្រុសរបស់នៅសូនីតាយ៉ាងរីករាយធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងជាក់ស្ដែងអ្នកសិល្បៈជាច្រើនសុទ្ធតែស្គាល់មុខគូស្នេហ៍របស់ដូចលីដាថាលោកក៏ជាអ្នកមានមុខមាត់នៅក្នុងសង្គមផងដែរគូស្នេហ៍របស់ដូចលីដាមានអាយុច្រើនជាងលីដាបន្តិចនិងមានរូបរាងស្រស់ស្ងាត់ទៀតផងនៅក្នុងនោះពួកគេក៏បានថតរូបរួមគ្នាគ្រាន់តែមិនហ៊ានបង្ហាញរូបភាពស្និទ្ធស្នាលដូចគូស្នេហ៍ដទៃខ្លះថាឃើញមុខគូស្នេហ៍ដូចលីដាទើបដឹងថាកូនប្រុសរបស់នាងកិត្យាមនីមានមុខស្រដៀងប៉ាប៉ារបស់គេយ៉ាងណាមិញទោះបីមិនទាន់ទទួលការសម្ដែងរឿងដូចមុនក៏ពិតមែនតែដូចលីដាចាប់ផ្ដើមលេចមុខលេចមាត់ក្នុងការងារសិល្បៈបណ្ដាបណ្ដាជាពិសេសការថត spot ពាណិជ្ជកម្មហើយក្នុងនោះក៏នៅតែមានការសរសើរពីសម្រស់របស់អ្នកម្ដាយរូបនេះផងដែរដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរੂកណ្ដឹង